ស្តេចប្រិមិតនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សំចិត្តជាមួយនឹងបណ្ឌិត哈โรសេឡាក្រោមវិចារណកថាឃ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទមានសេចក្តីសង្ខេបសម្រាប់ពិភពលោកដែលបាត់រយៈស្មីព្រះគម្ពីរម៉ាថាយជំពូក24ខ29 ព្រះអាទិត្យនឹងបាត់រាស្មីព្រះច័ន្ទលែងមានពន្លឺទៀតហើយរីឯផ្កាយទាំងឡាយនឹងធ្លាក់ចុះពីលើមេឃអំណាចនានានៅលើមេឃនឹងត្រូវក៏ក្រើករំពើព្រះគម្ពីរម៉ាថាយជំពូក24ខ29ព្រៃមនៈស្ដាប់ជាទីមេត្រីនៅក្នុងខែវិច្ឆិកាឆ្នាំ1833ការធ្លាក់របស់ផ្កាយដ៏ធំមួយបានធ្វើឲ្យបារោះនិងសត្រីរពណ៍អ្នកនៅដំបន់អឌ្កូលខាំងលិច មានអារម្មណ៍រន្ធត់យ៉ាងខ្លាំងផ្កាយជាចរើនបានធ្លាក់ចុះដូចជាដុំព្រិលទោះបីជាអ្នកវិទ្យាសាស្ត្របានព្យាយាមកំពីប្រតិកម្មនេះហើយក៏ដោយប៉ុន្តែមនុស្សដែលភិតផ័យបានគិតថាចុងបំផុតនៃផែនដីបានមកដល់ហើយប៉ុន្តែអាភូតហេតុអំពីការធ្លាក់ផ្កាយដ៏ធំបំផុតនៅក្នុងកំណត់ត្រាប្រវត្តិសាស្ត្របានកើតឡើងនៅយុបថ្ងៃទី25ខែបិជិកាឆ្នាំ1966 ជាងថតរូបម្នាក់ឈ្មោះលោក James Yang បានឃើញកាធ្លាក់ចោរដែលគាត់បានហៅថាដុំភ្លើងចេញពីយានអវកាសអង្កេតមើលហ្វូនដារ៉ារបស់គាត់គាត់ចងចាំថាវាត្រូវបានสนทានថាជាមនុស្សម្នាក់មើលឃើញដុំភ្លើងចំនួន4នៅក្នុងជីវិតរបស់គេដុំភ្លើងបានធ្លាក់ចុះប្រហែលជា6វិនាទីហើយកន្តួយភ្លើងរបស់វាបានភ្លឺរយៈពេល10ទៅ12នាទី យើងថតបានជាង1000ផ្កាយនៅក្នុងរយៈពេល90នាទីតើលោកអ្នកធ្លាប់គិតដែរឬទេថាដុំផ្កាយមួយអាចនឹងធ្លាក់នៅចំគន្លែងដែលអ្នកកំពុងតែឈរឬអង្គុយដែរឬទេឬលតិធិបដែលพบមួយទៀតមកបុកភពផែនដីដែរឬទេនៅថ្ងៃទី15ខែមិថុនាឆ្នាំ1968អាចផ្កាយដធំមួយបានហោះកាត់ភពផែនដីនិងភពពុតអ្នកវិទ្យាសាស្ត្របានមានប្រសាសន៍ថា កម្លាំងទំនាញរបស់ភពផែនដីនឹងភពពុ dt អាចផ្លាស់ប្ដូរភ្លៅកួរចររបស់អាចផ្កាយនោះដោយអ្នកវិទ្យាសាស្ត្រម្នាក់ដែលបានសរសេរនៅក្នុងសិលភើមួយដែលមានចំណងជើងថា Scientific American តាការផ្លាស់ប្ដូរតែពី3ដេក្រេនៅក្នុងគន្លងភ្លៅនៃអាចផ្កាយនឹងអាចធ្វើឲ្យវានឹងភពផែនដីស្ថិតនៅក្នុងគន្លងតែមួយក្នុងពេលតែមួយព្រៃមិត្តអ្នកស្ដាប់ចិត្តទីស្រឡាញ់ ព្រះគម្ពីរបានរំលឹកយើងអំពីប្រសាររបស់លោកគ្រីស្ទូទពេត្រុសដែលបានសរសេរថារីឯថ្ងៃរបស់ព្រះអម្ចាស់នឹងមកដោជាចោលប្លន់ហើយពេលនោះផ្ទៃមេឃនឹងបាត់ទៅដោយសូរគ្រំក្រេងធាតសពសារពើនឹងរលីទៅដោយគំដៅភ្លើងថែនដីនឹងអ្វីៗនៅលើផែនដីនឹងត្រូវឆេះអស់ព្រះគម្ពីរពេត្រុសខសាយទី2ជំពូក3ខ10អ្នកវិទ្យាសាស្ត្របានបញ្ជាក់ប្រាប់យើងថាជាមួយការបំផែកនៃអាតូម អ្វីដែលពេលព្រោះបានសរសេរនោះអាចកើតឡើងបានព្រះកម្ពីប្រកាសថានៅថ្ងៃមួយពិភពលោកនឹងត្រូវឈប់វិលហើយសម្រាប់ចំណុចនេះអ្នកវិទ្យាសាស្ត្របានមានប្រសាសន៍ថាបន្តិចម្ដងបន្តិចម្ដងពិភពលោករបស់យើងកំពុងតែបន្ថយល្បឿនដូចជានីលិកាដែលរងរបួសបើលោកអ្នកពិបាកជារឿងនេះសូមសិក្សាបទកម្ពីមួយចំនួននៅក្នុងព្រះកម្ពីដែលបានទោះទាយអំពីហេតុការណ៍ទាំងនេះកាលពីច្រើនឆ្នាំមុន បន្ទាប់មកศึกษាសារប្រវត្តិសាស្ត្រដើម្បីឃើញពីការសម្ដែងគំនិតអំពីបាតុការទាំងនោះនៅក្នុងសក្តិលំអិតការគម្ពីវិវរណៈដែលជាការគម្ពីចុងក្រោយនៃព្រះគម្ពីប្រាប់យើងអំពីហេតុការជាច្រើនដែលនឹងកើតឡើងនៅថ្ងៃចុងក្រោយនៃសម័យកាលចុងក្រោយរបស់យើងប៉ុន្តែអ្វីដែលកាន់តែសំខាន់ជាងនេះទៅទៀតនោះគឺថាព្រះគម្ពីផ្ដល់ឲ្យយើងក្នុងការយល់ដឹងកាន់តែជ្រៅជ្រះអំពីជីវិតរបស់យើង ព្រះគម្ពីរប្រាប់លោកអ្នកអំពីគន្លែងដែលអ្នកកើតមកនិងគន្លែងដែលអ្នកនឹងត្រូវទៅវាមិនគ្រាន់តែប្រាប់អ្នកអំពីអវ័យមួយអំពីជីវិតក្រៅពីការស្លាប់នោះទេប៉ុន្តែវាក៏ប្រាប់លោកអ្នកអំពីរបៀបដែលត្រូវរស់នៅនាពេលបច្ចុប្បន្ននេះផងដែរវាជារបៀបដែលលោកអ្នកត្រូវរស់នៅក្នុងជីវិតដែលមានអត្តន័យនិងពេញដោយគោលបំណងតាមពិតទៅព្រះគម្ពីរសង្កត់ធ្ងន់ទៅលើសារៈសំខាន់នៃជីវិតនាពេលសពថ្ងៃក៏ដូចជាផ្ដល់ឲ្យយើងនូវទស្សនវិជ្ជា គឺភ្ញាក់ផ្អើលអំពីអនាគតតើបីជាយ៉ាងណាទំញាក់ទំនងជាមួយព្រះជាម្ចាស់តាមរយៈព្រះបរទាទ្រងប៉ះពាល់ដល់ជីវិតរបស់យើងនៅក្នុងពេលនេះហើយក៏នៅក្នុងពេលអនាគតផងដែរព្រះយេស៊ូវបានមានបន្ទូលថាតើឲ្យខ្ញុំវិញខ្ញុំមកដើម្បីឲ្យគេមានជីវិតហើយឲ្យគេមានជីវិតពេញបូរីបូរព្រះគម្ពីរយ៉ូហានជំពូក10ខ10អ្វីដែលទ្រង់ចង់មានបន្ទូលនេះ តេតងជាមួយដំណាក់ដំណងរបស់យើងជាមួយគ្នាទៅវិញទៅមកជាមួយក្រុមគ្រួសាររបស់យើងនិងអ្នកជិតខាងរបស់យើងប៉ុន្តែព្រះគ្រីស្ទក៏បានសង្កត់បញ្ជាអំពីសារៈសំខាន់នៃការសម្រេចចិត្តរបស់យើងផងដែរតេតងទៅនឹងភាពអកអលចេញក្នុងថ្ងៃមួយវានឹងមានផ្កាយធ្លាក់ចុះហើយភពផានដីនឹងឆេះក្តៅយ៉ាងខ្លាំងប៉ុន្តែប្រលឹងរបស់ลูกអ្នកនឹងរស់នៅអកអលចេញនេះ នៅពេលដែលអ្នកមើលឃើញផ្កាយហ <.irosine2> ោះកាត់ផ្ទៃមេឃសូមចងចាំថានៅក្នុងជីវិតរបស់យើងនេះមានព្រះដ៏ពិញដ៏ស្រីស្រឡាញ់មួយអង្គដែលអ្នកអាចស្គាល់បានតាមរយៈព្រះបបន្ទាររបស់ទ្រង់គឺព្រះនាមព្រះយេស៊ូគ្រីស្ទសូមអគុណសូមព្រះប្រធានពូលោកអ្នកអាចអានបន្តែមនៅក្នុងព្រះគម្ពីរយ៉ូហានជំពូកទី3ខល្អទី1ដល់ខល្អទី21 អ mbang men nih ប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើកពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org